តានៅក្នុងមេរៀនជាបន្តទៀតគឺមេរៀនឃ្លាសន្ទនារបស់យើងបាទសម្រាប់ថ្ងៃនេះយើងមាន5សំណួរនិង5ចម្លើយសម្រាប់ចែករំលែកដល់បងប្អូនទាំងអស់គ្នាហើយជាពិសេសបងប្អូនដែលតាមដានសិក្សាជាមួយនឹង StartHKX បាទឃ្លាទី1នេះគឺតើពួកគេបានអានសៀវភៅនោះទេបាទតើពួកគេបានអានសៀវភៅនឹងទេអញ្ចឹងភាសាអង់គ្លេសថាម៉េចបងបាទ Have they read that book? Have they read that book? បាទអញ្ចឹង readពាក្យ read គឺជា present simple បើយើងនិយាយពីទម្រង់ណាបងប្អូនបាទប៉ុន្តែនៅពេលដែលវាមាន have ក្នុងទីនេះ read នេះយើងអាន read បាទព្រោះវាជាកិរិយាសព្ទខ្ទង់ទី3ដែលយើងប្រើវាទៅជា present perfect ណាបងប្អូនបាទនេះជាសំណួរប៉ុន្តែបើសិនជាយើងនិយាយពី tense នៅក្នុងភាសាអង់គ្លេសគឺយើងហៅថា present perfect tense បាទយើងមានន័យថាម៉េចតើពួកគេបានអានសៀវភៅនោះទេ that យើងប្រែថានោះយើង have they read that book តើពួកគេបានអានសៀវភៅនោះទេបាទឥឡូវយើងមកមើលជាភាសាខ្មែរភាសាខ្មែរគឺ have they read that book បាទ have they read that book មែនតើពួកគេបានអានសៀវភៅនោះទេបាទឥឡូវយើងមកមើលឃ្លាបន្តទៀតនេះគឺចម្លើយសំណួរខាងលើមុននេះមែនបងប្អូនបាទអត់ទេពួកគេមិនបានអានសៀវភៅនោះទេអត់ទេពួកគេអត់បានអានសៀវភៅនោះទេបាទជាយូរមើលឃ្លាភាសាអង់គ្លេសគឺ No, they have not read that book. No, they have not read that book. បាទអរិយពួកគេមិនបានអានសៀវភៅនោះទេបាទលើយូរមើលរបៀបអានជាភាសាខ្មែរហ្នឹងបាទរបៀបអានជាភាសាខ្មែរគឺ No, they have not read that book. No, they have not read that book. បាទសូមជម្រាបបងប្អូនផងដែរថាពាក្យប៉ុនទៅនឹង sing ឬក៏របៀបអានជាភាសាខ្មែរគឺវាអត់ត្រូវ 100% ប៉ុន្តែជាជំនួយសម្រាប់បងប្អូនដល់គ្នាជាពិសេសគឺបងប្អូនដែលអត់ធ្លាប់បានរៀនភាសាអង់គ្លេសទោះតែសោះបងប្អូនអាចរៀននៅក្នុងវីដេអូមេរៀននេះបានបាទឥឡូវយើងមើលជាបន្តទៀតតើគាត់បានជួបប្រធានាធិបតីទេតើគាត់បានជួបកន្លែងនេះជួបណាបងប្អូនបាទតើគាត់បានជួបប្រធានាធិបតីទេយើងយកភាសាអង់គ្លេសគឺ has he met the president has he met the president បាទឥឡូវយើងមើលភាសាអង់គ្លេសជាភាសាខ្មែរ has he met the president បាទ has he met the president បាទនេះតើគាត់បានជួបប្រធានាធិបតីទេបាទ
ចឹងប្រធាននាយកប្រទេសនេះគឺសម្រាប់ប្រទេសដែលអត់មានស្ដេចណាបងបាទនេះយើងប្រើពាក្យប្រធាននាយកប្រទេសប៉ុន្តែបើសិនជាយើងប្រើនាយករដ្ឋមន្ត្រីគឺជាប្រទេសដែលមានស្ដេចបាទនេះជាបញ្ជាក់បំពេញត្រឹមហ្នឹងឥឡូវយើងមកមើលសំណួរជាបន្តទៀតអានេះចម្លើយបងចម្លើយកាលមុនគឺអត់ទេគាត់មិនបានជួបប្រធាននាយកប្រទេសទេអត់ទេគាត់មិនបានជួបប្រធានាធិបតីទេបាទយើងមើលសំខ្លះគឺ No he has not met the president No he has not met the president ឥឡូវយើងមើលសិញជាភាសាខ្មែរបងប្អូនអាចអានបាទរៀនអានបងប្អូន No he has not met the president បាទ No he has not met the president អត់ទេគាត់មិនបានជួបប្រធានាធិបតីទេឥឡូវយើងមកមើលបន្តទៀតបងប្អូនបាទតើពួកគេបានមកលេងខេត្តបាត់ដំបងទេអានេះបាត់ណាបងប្អូនបាទសៀអសតហើយបន្តណាបងប្អូនតើពួកគេបានមកលេងបាត់ដំបងទេភាសាអង់គ្លេសគឺ have they visited the បាត់ដំបង have they visited the បាត់ដំបងបាទនេះជាភាសាខ្មែរបងប្អូនអាចអានជាភាសាខ្មែរបានណាបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់អានជាភាសាខ្មែរបងប្អូនអាចអានបានឧទាហរណ៍ clear ភាសាអង់គ្លេសខាងលើនេះគេអានថាម៉េចណាបងប្អូនយើងមានពាក្យជាភាសាខ្មែរសម្រាប់សម្រួលដល់បងប្អូនដែលអត់ធ្លាប់បានរៀនភាសាអង់គ្លេសបងប្អូនអាចថាតើពួកគេមកលេងបាត់ដំបងទេភាសាអង់គ្លេសគេថាម៉េចបាទ have they visited the បាត់ដំបងបាទឥឡូវយើងមកមើលបន្តទៀតបាទពួកគេបានទៅលេងបាត់ដំបងបានពួកគេបានទៅលេងបាត់ដំបងបាទភាសាអង់គ្លេសគឺ yes they have visited the បាត់ដំបង yes they have visited the បាត់ដំបងបាទបាទពួកគេបានទៅលេងខេត្តបាត់ដំបងបាទនេះជាភាសាខ្មែរបងប្អូនបាទ yes they have visited បាត់ដំបងបាទលើយំមួយសំណួរបន្តទៀតបងតើគាត់ធ្លាប់មកប្រទេសកម្ពុជាទេតើគាត់ធ្លាប់មកប្រទេសកម្ពុជាទេភាសាអង់គ្លេសគឺ has he ever been to Cambodia has he ever been to Cambodia បាទ has he ever នេះយើងអានថា ever been to Cambodia តើគាត់ធ្លាប់មកប្រទេសកម្ពុជាទេបាទ has heever been to Cambodia បើសិនជាបងប្អូនចង់តាអ្នកវិញតាអ្នកធ្លាប់បានមកប្រទេសកម្ពុជាទេថ្ងៃនេះយើងប្រូដាក់ have វិញណាបងប្អូន have you ever been to Cambodia ដូចយើងមើលរបៀបអានជាភាសាខ្មែរ has he ever been to Cambodia hasHe ever been to Cambodia បាទចុះឡើយអត់ទេគាត់មិនដែលមកប្រទ
េសកម្ពុជានេះអត់ទេគាត់មិនដែលមកប្រទេសកម្ពុជាទេយើងភាសាអង់គ្លេសគឺ No, he has never been to Cambodia. No, he has never been to Cambodia. No, he has never been to Cambodia. សិនជាភាសាខ្មែររបស់ហ្នឹងរបៀបអានជាភាសាខ្មែរគឺ No, he has never been to Cambodia. No, he has never been to Cambodia. ឥឡូវយើងមើលសំណួរម្ដងទៀតមើលបាទតើអ្នកបានរត់ម៉ារ៉ាតុនទេតើអ្នកបានរត់ម៉ារ៉ាតុនទេបាទម៉ារ៉ាតុនគេរត់គ្នាច្រើនប៉ុណ្ណឹងគ្នាណាបងភាសាអង់គ្លេសគឺ have you run a marathon have you run a marathon បាទនេះរបៀបហ្នឹងបង have you run a marathon តើអ្នកបានរត់ marathon ទេចម្លើយអត់ទេខ្ញុំមិនបានរត់ marathon ទេអត់ទេខ្ញុំមិនបានរត់ marathon ទេភាសាអង់គ្លេសគឺ no I have not run a marathon no I have not run a marathon បាទនេះជារបៀបអានជាភាសាខ្មែរហ្នឹងមើលតាមនេះ no I have not run a marathon នេះជា clear សំខាន់ៗសម្រាប់ចែករំលែកដល់បងប្អូនដល់គ្នាបើសិនជាបងប្អូនគិតថាវីដេអូនេះល្អកុំភ្លេចចុច subscribe ឬជាវម្នាក់មួយដើម្បីទទួលបានមេរៀនថ្មីៗជាបន្តទៀតក្រៅពីនេះខ្ញុំសូមអរគុណសូមគោរពលាបងប្អូនត្រឹមតែប៉ុណ្ណេះជួបគ្នានៅមេរៀនថ្មីជាបន្តទៀតបាទ